រឿងផ្កាក្រវ៉ាន់ក្រវ៉ាន់នាងជានិស្សិតរៀនផ្នែកទេសចរណ៍តែដោយជួបបញ្ហាក្នុងគ្រួសារនាងក៏សម្រេចចិត្តទៅធ្វើការនៅក្លឹបរាត្រីដើម្បីបានលុយមកទ្រទ្រង់គ្រួសារការសិក្សានិងទិញថ្នាំព្យាបាលនៅឪពុកដែលដេកឈឺនៅផ្ទះចៃដន្យថ្ងៃមួយក្មេងស្រីដ៏កតញ្ញូម្នាក់នេះបានជួបសង្សារខ្លួននៅកន្លែងធ្វើការរបស់នាងទាំងដែលនាងស្ថិតក្នុងសម្លៀកបំពាក់ខែខ្លីស្ទើរដល់ក្រលៀងសង្សារក្រវ៉ាន់ពេលឃើញនាងភ្លាមគេគេចមុខចេញយ៉ាងរហ័សហាក់បង្ហាញអាការៈស្រេចហើយថាគេមិនចង់ឃើញមនុស្សស្រីដូចជារូបនាងទេវង្សភ័ក្រនិងខ្សែភ្នែកដ៏ស្រស់របស់នាងបានឆាប់ឆក់យកបេះដូងរបស់ខ្ញុំតាំងតែពីថ្ងៃដំបូងដែលខ្ញុំបានជួបនាងនៅសាកលវិទ្យាល័យមកម្លេះថ្ងៃនោះគឺជាថ្ងៃបើកបវេសនកាលឆ្នាំសិក្សាថ្មីរបស់និស្សិតឆ្នាំទី1ពេលដែលទៅដល់កន្លែងប្រារព្ធពិធីខ្ញុំក៏បានជួបនាងនៅទីនោះតែម្ដងពេលនោះខ្ញុំដើររកកន្លែងអង្គុយអត់មានសោះព្រោះនិស្សិតឯទៀតដែលមកចូលរួមពិធីនេះដែលបានអង្គុយជិតពេញទៅហើយខ្ញុំដើរចុះឡើងរកកន្លែងអង្គុយខ្ញុំក៏ឃើញកៅអីមួយនៅទំនេរជាប់នឹងកៅអីដែលនាងអង្គុយដំបូងខ្ញុំរៀងស្ទាក់ស្ទើរមិនហ៊ានចូលទៅអង្គុយដែរព្រោះខ្ញុំជាមនុស្សពូកែអៀនតែដោយសារតែពិធីជិតចាប់ផ្ដើមផងកៅអីក៏ជិតពេញអស់ផងខ្ញុំក៏ដាច់ចិត្តចូលទៅអង្គុយក្បែរនាងតែម្ដងទៅមុនពេលអង្គុយខ្ញុំបានសួរទៅនាងទាំងសុភាពថាអត់ទោសផងបាទតើខ្ញុំអាចអង្គុយកៅអីនេះបានទេនាងងាកមុខមកហើយឆ្លើយតបទាំងញញឹមប៉ប្រឹមថាចាស់បានមានអីអង្គុយមកប៉ុន្តែពេលនោះខ្ញុំមិនបានចាប់ផ្លឹកនឹងចម្លើយរបស់នាងទេព្រោះខ្ញុំរវល់តែឆ្លុះវង្វេងនឹងស្នាមញញឹមរបស់នាងខ្ញុំនឹកក្នុងចិត្តម្នាក់ឯងថាតើខ្ញុំកំពុងតែយល់សប្តិដឹងតើនៅក្រោមលំហមេឃដ៏ធំធេងនេះមាននារីដ៏ស្រស់ស្អាតយ៉ាងនេះដែរឬចំណែកនាងវិញក៏នឹកឆ្ងល់ក្នុងចិត្តយ៉ាងខ្លាំងដែរថាយីហើយចុះអាគាត់នឹងកាត់អីមិនបានចេះតែសម្លឹងមើលមុខខ្ញុំអីចឹងឲ្យអង្គុយហើយមិនព្រមអង្គុយទេទ្រាំមិនបាននាងក៏និយាយមកកាន់ខ្ញុំដែរហើយមិនបានចេះតែមើលមុខខ្ញុំនឹងហើយមិនក៏មិនអង្គុយមកគាត់ឯងមកពីស្រុកឈើខ្ញុំភ្ញាក់ព្រឺតហើយតបមកកាន់នាងវិញអូសុំទោសផងខ្ញុំអង្គុយហើយពិធីបានចាប់ផ្ដើមខ្ញុំនិងនាងក៏មិនបាននិយាយគ្នាអ្វីទៀតដែរគឺពួកយើងកំពុងតែស្ដាប់ការថ្លែងសន្ទរកថារបស់ភ្ញៀវកិត្តិយសយ៉ាងយកចិត្តទុកដាក់ប៉ុន្តែយូរម្ដងខ្ញុំតែងតែលួចសម្លឹងមើលមុខរបស់នាងដោយអារម្មណ៍ចម្លែកមួយពួកយើងទាំងពីរមិនមែនជាមិត្តរួមថ្នាក់ទេប៉ុន្តែខ្ញុំនិងនាងរៀនអង់គ្លេសជាមួយគ្នានាងឈ្មោះក្រវ៉ាន់ជានិស្សិតរៀនផ្នែកទេសចរណ៍ខ្ញុំបានស្គាល់ឈ្មោះរបស់នាងនៅពេលដែលលោកគ្រូបង្រៀនភាសាអង់គ្លេសឲ្យពួកយើងណែនាំខ្លួនម្នាក់ម្ដងឲ្យគាត់និងមិត្តរួមថ្នាក់ទាំងអស់បានស្គាល់ពួកយើងក៏ចាប់រាប់អានគ្នាជាមិត្តចាប់តាំងពីថ្ងៃនោះមកនាងរាប់ខ្ញុំជាមិត្តធម្មតាប៉ុន្តែនៅក្នុងចិត្តរបស់ខ្ញុំវិញបានលាក់ទុកនៅមនោសញ្ចេតនាអាថ៌កំបាំងមួយលើរូបនាងទំនាក់ទំនងរវាងខ្ញុំហើយនិងនាងគឺស្និទ្ធស្នាលណាស់ដែររហូតដល់មានអ្នកខ្លះយល់ច្រឡំថាពួកយើងជាគូសង្សារទៀតផងត្រូវហើយខ្ញុំបានលួចចាត់ទុកនាងជាសង្សារក្នុងចិត្តមែនប៉ុន្តែរឿងនេះនាងមិនដឹងអ្នកឯទៀតក៏មិនដឹងគឺដឹងតែខ្ញុំម្នាក់ឯងតែប៉ុណ្ណោះដែលបានលាក់អារម្មណ៍មួយនេះកប់ក្នុងបេះដូងយ៉ាងជ្រៅខ្ញុំនិងនាងតែងតែជួបគ្នារាល់ថ្ងៃព្រោះយើងរៀនអង់គ្លេសជាមួយគ្នាហើយជួនកាលទៀតពួកយើងក៏ជួបគ្នានៅបណ្ណាល័យពួកយើងតែងតែជជែកគ្នាផ្ទាល់ផងនិយាយគ្នាតាមទូរស័ព្ទផងផ្ញើសារផងនិងលេង Facebook ជាមួយគ្នាផងស្ទើរតែគ្មានលុះថ្ងៃណាដែលពួកយើងមិនបានជជែកឬក៏ឆាត Facebook ជាមួយគ្នានោះទេរសៀលមួយពេលចេញពីរៀនខ្ញុំឃើញនាងកំពុងអង្គុយមើលមេរៀនអង់គ្លេសនៅក្រោមម្លប់ឈើមួយដើមនៅមាត់ស្រះក្នុងសាលាគ្រាន់តែឃើញនាងភ្លាមខ្ញុំដើរទៅរកនាងផ្លែតហើយសួរទៅនាងពីចម្ងាយក្រវ៉ាន់នៅធ្វើអីហ្នឹង
អត់ទាន់ទៅផ្ទះទេនាងក៏តបមកវិញអូបងណារ៉ូឈ្មោះរបស់ខ្ញុំទេខ្ញុំអត់ទាន់ទៅផ្ទះទេព្រោះរវល់ធ្វើលំហាត់អង់គ្លេសបង្ហើយមកជួយបង្ហាយលំហាត់ខ្ញុំបន្តិចមកខ្ញុំក៏បានដើរចូលទៅរួចពួកយើងទាំងពីរនាក់ក៏បាននាំគ្នាធ្វើលំហាត់នោះតតែរួចរាល់ពេលជួយធ្វើលំហាត់នាងរួចខ្ញុំប្រុងតែនឹងលានាងមកផ្ទះហើយស្រាប់តែនាងនិយាយខាត់ខ្ញុំឈប់សិនបងណារ៉ូកុំអើទៅណាខ្ញុំក៏នៅចាំនាងស្រាប់តែពេលនោះនាងបានដកសៀវភៅពុម្ពអង់គ្លេសមួយចេញពីកាតាបរបស់នាងដែលខ្ញុំចំណាំយ៉ាងច្បាស់វាជាសៀវភៅរបស់ខ្ញុំនឹកថាប្រហែលជានាងចង់សងសៀវភៅមកខ្ញុំវិញហើយប៉ុន្តែនាងបែរជាបើកសន្លឹកសៀវភៅរួចហូតយកក្រដាសមួយសន្លឹកហុចមកឲ្យខ្ញុំឧទានឡើងក្រដាសអីហ្នឹងខ្ញុំនិយាយបណ្ដើរបើកផ្ទាំងក្រដាសមើលបណ្ដើរព្រះឲ្យវាគឺជាកំណាព្យដែលខ្ញុំតែងហើយការតែងនោះគឺលាតត្រដាងចិត្តដែលខ្ញុំមានចំពោះនាងតែម្ដងក្នុងនោះវាមានសេចក្តីថាអ្នកគឺជាព្រះនាងនៃជីវិតរបស់ខ្ញុំបេះដូងរបស់ខ្ញុំខ្វល់ខ្វាយព្រួយសោកាលបលួចលាក់ស្នេហ៍ក្នុងចិន្តាបេះដូងប៉ងប្រាថ្នាតែចរណៃអ្នកគឺជាព្រះនាងក្នុងបេះដូងនឹកតែនួនល្អងទុះយប់ថ្ងៃពេលយប់រៀមនឹកព្រឹកស្រមៃចង់ថ្នាក់ថ្នមថ្លៃក្នុងដៃបងអ្នកគឺជាព្រះនាងក្នុងដួងចិត្តខ្ញុំស្រឡាញ់នាងពិតពេកកន្លងនាងគិតដំដេចដែលពើស្នេហ៍ស្នងសូមឆ្លើយប្រាប់បងណាក្រវ៉ាន់គ្រាន់តែឃើញកំណាព្យនេះភ្លាមបេះដូងខ្ញុំចាប់ដើរខុសចង្វាក់ស្ទើរតែរបូតលោតចេញមកក្រៅទៅហើយតាមពិតទៅខ្ញុំសរសេរកំណាព្យនេះឡើងដើម្បីសម្ដែងអារម្មណ៍របស់ខ្លួនឯងហើយក៏សៀតចោលនៅក្នុងសៀវភៅពុម្ពអង់គ្លេសនោះទៅថ្ងៃមួយនាងក៏បានមកខ្ចីសៀវភៅនេះពីខ្ញុំថាយកទៅចម្លងព្រោះនាងបានបាត់សៀវភៅទៅហើយខ្ញុំមិនអ្វីដែរក៏ឲ្យសៀវភៅទៅនាងខ្ចីទាំងភ្លេចថាកំណាព្យឲ្យរឿងស្នេហ៍របស់ខ្លួនមានចំពោះនាងគឺទុកនៅក្នុងសៀវភៅនោះដែរនាងសម្លឹងមើលមុខខ្ញុំហើយសួរកំណាព្យឲ្យនេះបងសរសេរពីអ្វីហ្នឹងខ្ញុំឆ្លើយទៅនាងទាំងមុខក្រហមដូចផ្លែទម្លាប់ជាមួយនឹងសម្ដីរដិបរដប់រកស្ដាប់មិនបានខ្ញុំតែងអីតែងលេងទេក្រវ៉ាន់គុំណែគុំចាប់អារម្មណ៍អីនាងនិយាយតតែងលេងអីបើឆ្លើយរដិបរដប់ញាប់មាត់ស្ទើរស្ដាប់អត់បានអីចឹងនោះនិយាយប្រាប់ខ្ញុំឲ្យត្រង់មកបងតែងពីអីហើយហេតុអីក៏មានឈ្មោះខ្ញុំក្នុងនឹងដែរខ្ញុំដកដង្ហើមធំសូរយ៉ាងវែងរួចតាំងចិត្តឲ្យក្លាហានសម្រួលអេរិយាបថរួចទើបរៀបរាប់អំពីចិត្តខ្ញុំដែលមានលើនាងទាំងប៉ុន្មានអស់គ្មានសល់ស្ងាត់មួយសន្ទុះខ្ញុំលួចក្រឡេកមើលទៅទឹកមុខរបស់នាងឃើញទឹកមុខនាងប្រែប្រួលទៅជាក្រហមខុសធម្មតាភ្នែកនាងរលីងរលោងខ្ញុំនឹកថាប្រហែលជានាងខឹងនឹងខ្ញុំហើយដែលខ្ញុំហ៊ានក្បត់នឹងមិត្តភាពហើយមានចិត្តស្នេហ៍លើនាងទាំងដែលនាងខំចាត់ទុករាប់អានខ្ញុំជាមិត្តយ៉ាងស្មោះស្ម័គ្រទីបំផុតខ្ញុំក៏ដាច់ចិត្តសួរទៅកាន់នាងក្រវ៉ាន់តើក្រវ៉ាន់ខឹងនឹងខ្ញុំមែនទេបើមែននោះឲ្យខ្ញុំសូមទោសផងដែលធ្វើឲ្យនាងពិបាកចិត្តចាប់ពីថ្ងៃនេះទៅខ្ញុំនឹងឈប់បង្ហាញខ្លួនចំពោះមុខនាងឲ្យនាងមានអំពើដោយសារខ្ញុំទៀតហើយតែសូមក្រវ៉ាន់កុំស្អប់ខ្ញុំអីនាងក៏តបមកវិញដោយមានទឹកមុខរាងស្រស់ថ្លាបង្កប់ដោយស្នាមញញឹមតិចខ្ញុំអត់មានខឹងអត់មានស្អប់នឹងបងណារ៉ូឯងទេគ្រាន់តែរំភើបពេកខ្ញុំសួរទៅនាងវិញទាំងភ័យលីអត់មានខឹងអត់មានស្អប់បានន័យថាក្រវ៉ាន់ព្រមទទួលស្នេហ៍ខ្ញុំហើយឬនាងអត់មានតបនឹងសំណួរខ្ញុំទេនាងគ្រាន់តែបង្ហាញនៅស្នាមញញឹមមួយតែប៉ុណ្ណោះប៉ុន្តែស្នាមញញឹមនេះគឺជាចម្លើយដ៏ច្បាស់ប្រាប់ខ្ញុំថានាងយល់ព្រមហើយចាប់ពីថ្ងៃនោះមកពាក្យដែលគេចំអន់ថាពួកយើងទាំងពីរជាគូសង្សារនឹងគ្នាក៏คล้ายជាការពិតខ្ញុំបានតាំងចិត្តជាមួយនាងថាពួកយើងទាំងពីរនឹងខិតខំសិក្សារហូតចប់ថ្នាក់បរិញ្ញាបត្រខ្ញុំនឹងចូលដណ្ដឹងនាងរៀបការស្របច្បាប់តាមប្រពៃណីខ្មែរប៉ុន្តែមិនដឹងថា
វាជាការលេងសើចរបស់ទេវតាឬក៏ជាកម្មអកុសលខ្ញុំក៏បានដឹងរឿងមួយដែលរឿងនេះនាងបានលាក់ខ្ញុំ2ឆ្នាំមកហើយគឺតាំងតែពីពួកយើងរៀនឆ្នាំទី1រហូតដល់ខ្ញុំនិងនាងរៀនឆ្នាំទី3ល្ងាចមួយនោះខ្ញុំនិងមិត្តភ័ក្តិប្រុសស្រី4-10នាក់ទៀតដែលជាមិត្តភ័ក្តិការនៅរៀនវិទ្យាល័យបាននាំគ្នាទៅជប់លៀងជូនដំណើរមិត្តរួមថ្នាក់ការរៀនវិទ្យាល័យម្នាក់ឈ្មោះរតនាដែលបានប្រឡងជាប់បានទៅបន្តការសិក្សានៅប្រទេសបារាំងពូយើងបានជួបជុំគ្នានៅភោជនីយដ្ឋាន buffet មួយនៅម្ដុំបឹងត្របែកហើយបានញ៉ាំអាហារនិងជជែកគ្នាលេងរហូតដល់ម៉ោងជិត10យប់ចេញពីហាងខ្ញុំមិនទាន់ទៅផ្ទះភ្លាមទេព្រោះខ្ញុំត្រូវមិត្តភ័ក្តិជិតស្និទ្ធ2នាក់ដែលមកជប់លៀងដែរនោះគឺស៊ីនឿននិងគិរីបានបបួលទៅច្រៀងខារ៉ាអូខេលេងនៅ KTV មួយក្បែរនោះដែរដំបូងខ្ញុំប្រកែកប៉ុន្តែពួកគេថាយើងគ្រាន់តែទៅច្រៀងលេងទេមិនមែនទៅផឹកឬទៅរកស្រីកំដរណាពេលឮដូចនេះខ្ញុំក៏បានសម្រេចចិត្តទៅជាមួយពួកគេពេលទៅដល់កំពុងតែចូលទៅសួររកបន្ទប់ច្រៀងស្រាប់តែមេការបានមកសួរនាំពួកយើងថាត្រូវការនារីកំដរដែរឬទេដោយនាំនារីកំដរ 4-5 នាក់មកជាមួយផងក្នុងចំណោមនារីទាំង 4-5 នាក់នោះមានម្នាក់បានធ្វើឲ្យខ្ញុំស្រឡាំងកាំងស្ទើរតែមិនជឿភ្នែកខ្លួនឯងថាគឺជានាងសោះស្ទើរតែរកពាក្យអ្វីមកថ្លែងមិនបាននាងគឺក្រវ៉ាន់នាងស្លៀកខ្លីស្ទើរតែដល់ក្រលៀននាងពាក់អាវវាលក៏ស្ដើងដើមទ្រូងបញ្ចេញគល់នាងផាត់មុខលាបក្រែមម្សៅលេងម៉ូដសក់យ៉ាងឆើតអស្ចារ្យស្បែកជើងកែងចោតប្រវែងជិតមួយចង្អាមពេលនាងឃើញខ្ញុំនាងប្រឹងញញឹមក្នុងសភាពមួយដែលស្រពោនស្រពាប់ពេលនោះខ្ញុំប្រែជាមូម៉ៅក្តៅក្រហាយដែលឃើញនាងតែងខ្លួនរបៀបនេះគឺខុសពីការដែលខ្ញុំឃើញនាងក្នុងឯកសណ្ឋានជានិស្សិតខ្ញុំលាមិត្តភ័ក្តិទាំងពីរដើរបកក្រោយមកវិញជាប្រញាប់ទាំងមិនបានងាកក្រោយមើលទៅនាងពេលក្រវ៉ាន់ហៅខ្ញុំទាំងសំឡេងគួរឲ្យអាណិតឈប់សិនបងណារ៉ូស្ដាប់ខ្ញុំសិនមិត្តខ្ញុំទាំងពីរមានការងឿងឆ្ងល់យ៉ាងខ្លាំងអំពីអាកប្បកិរិយានិងទឹកមុខដ៏ចម្លែករបស់ខ្ញុំនៅពេលដែលឃើញក្រវ៉ាន់ពួកគេចូលជីកសួរខ្ញុំថាខ្ញុំនិងនាងត្រូវជាអ្វីនឹងគ្នាខ្ញុំក៏បានរៀបរាប់ប្រាប់ពួកគេអំពីដំណើរដើមទងនៃទំនាក់ទំនងរវាងពួកយើងទាំងពីរពួកគេដកដង្ហើមធំហើយប្រាប់ឲ្យខ្ញុំស្ដាប់នាងបកស្រាយសិនទៅរួចពួកយើងក៏បែកគ្នាទៅផ្ទះរៀងខ្លួនយប់នោះខ្ញុំគេងមិនលក់សោះខ្ញុំចេះតែរសាប់រសល់វិលវល់វង្វេងរកថ្លៃមិនចេញចិត្តខ្ញុំចេះតែគិតអំពីនាងផ្ដេសផ្ដាសក្នុងផ្លូវអវិជ្ជមានជាច្រើនដូចជាថានាងជានារីមិនបរិសុទ្ធជានារីហិចហាក្រោមភ្លើងពណ៌ចិត្តខ្ញុំចេះតែបន្ទោសនាងរហូតព្រឹកឡើងនាងបានស្កាត់មកជួបខ្ញុំនៅសាលាក្នុងបំណងរៀបរាប់អំពីហេតុផលដែលនាងធ្វើការជានារីកំដរនៅ KTV នោះពេលឃើញនាងភ្លាមខ្ញុំរឹតតែមានអារម្មណ៍ខឹងមួម៉ៅលើដើមហើយបានពោលពាក្យធ្ងន់ធ្ងរដាក់នាងនៅពេលដែលនាងហាមាត់ប្រុងនិយាយហេតុផលប្រាប់ខ្ញុំបានហើយមិនបាច់មកចង់បកស្រាយអីទេក្រវ៉ាន់កុំមកធ្វើខ្លួនជាល្អប្រសិទ្ធអ្វីទៀតខ្ញុំដឹងអស់ហើយឈ្មោះក្រវ៉ាន់នេះពិតជាសមនឹងនាងណាស់ព្រោះក្រវ៉ាន់ជាផ្កាដុះទាបផ្ទាល់ដីសាយក្លិនតែពេលយប់ដូចជានាងដែលជានារីក្លឹបរាត្រីធ្វើការនៅកន្លែងដូច្នោះអីចឹងដែរនារីសោភីនីប្រភេទដូចជានាងនេះណាកុំមកនៅក្បែរខ្ញុំថាហើយខ្ញុំដើរចេញយ៉ាងប្រងើយទុកឲ្យនាងនៅឈរសម្រក់ទឹកភ្នែកម្នាក់ឯងមិនតែប៉ុណ្ណោះខ្ញុំថែមទាំងប្លុកលេខទូរស័ព្ទរបស់នាងមិនឲ្យតាក់ទងមកខ្ញុំបានទៀតផងការខឹងការស្អប់របស់ខ្ញុំចំពោះនាងកើតមានឡើងតែមួយឆាវតែប៉ុណ្ណោះពីរបីថ្ងៃនោះខ្ញុំដេកគិតហើយគិតទៀតរហូតដល់យល់ហេតុផលការខឹងការស្អប់នាងនេះគឺកើតចេញពីចិត្តប្រច័ណ្ឌជាធម្មតាទេធម្មជាតិជាមនុស្សប្រុសមិនដែលមាននរណាចង់ឃើញនារីដែលខ្លួនស្រឡាញ់ទៅធ្វើការនៅក្លឹបរាត្រីឬក្នុង KTV ដោយស្លៀកពាក់ខែខ្លីបញ្ចេញសាច់ហើយអង្គុយឲ្យប្រុសដទៃអបក្រសោបថាបបិទជញ្ជក់មាត់នាងតាមចិត្តនោះដែរតាមពិតទៅចិត្តខ្ញុំនៅតែស្រឡាញ់នាងខ្លាំងដល់ដែលពេលនោះហើយទើបខ្ញុំភ័យខ្លួនជាក្រោយថានាងមុខជាស្អប់ខឹងខ្ញុំខ្លាំងណាស់ហើយមើលទៅព្រោះខ្ញុំបាននិយាយពាក្យដែលមិនគួរនិយាយទៅកាន់នាងដែលខ្ញុំបាននិយាយនោះពោលគឺពាក្យសម្ដីមើលងាយ
តាមពិតទៅយើងមិនគួរវាយតម្លៃថានារីដែលធ្វើការនៅក្នុងក្លឹបរាត្រីឬនៅតាម KTV សុទ្ធតែជានារីដែលមិនល្អប្រសិទ្ធនោះដែលឆ្លងកាត់បទពិសោធន៍នេះខ្ញុំយល់ថាពួកគេភាគច្រើនគឺបង្ខំចិត្តទៅធ្វើការទីនោះដោយសារកត្តាជីវភាពក្រីក្រពេកពួកគេត្រូវការប្រាក់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារដែលមានទុក្ខធុរៈចាំបាច់ដូចជាមានជំងឺជាដើមស្អែកឡើងពេលល្ងាចខ្ញុំបានទៅលួចមើលនាងដោយសម្ងាត់ខ្ញុំឃើញនាងឈរចាំទទួលភ្ញៀវដែលចូលចិត្តរកនារីកំដរដែលភាគច្រើនជាពួកប្រុសព្រើលក្រោមរស្មីភ្លើងពណ៌ភ្លឺផ្លែតចម្រុះគ្នាជាមួយនឹងសំឡេងភ្លេងចម្រៀងយ៉ាងហឹកហាក់នាងអង្គុយឯបុរសចំណាស់ម្នាក់ឬក៏យើងអាចហៅបានថាបងតាអាយុខ្ទង់60ឆ្នាំជាងបុរសនោះលោកលាន់ស្ទាបអង្អែលនាងស្ទើរពេញរាងកាយហើយបង្ខំឲ្យនាងផឹកស្រាបៀរមួយកែពេញពេលនាងផឹកអស់តានោះក៏ដកលុយក្រដាស$10ឲ្យនាងហើយថើបថ្ងាសនាងមួយខ្សិតរួចគាត់ក៏សើចយ៉ាងសប្បាយចំណែកឯក្រវ៉ាន់នាងលើកដៃសំពះអរគុណរួចទទួលលុយតានោះពេលឃើញសកម្មភាពបែបនេះខ្ញុំចង់តែស្ទុះទៅក្របួចក៏អាវតានោះហើយដើរ3-4ដៃឲ្យគាត់រៀងចានឹងដើម្បីឲ្យគាត់ដឹងថាគាត់កំពុងតែលូកដៃខ្វេះបេះដូងខ្ញុំហើយប៉ុន្តែសំណាងដែលខ្ញុំអាចទប់កំហឹងបានខ្ញុំក៏ឆ្ងល់ដែរថាតានោះចាស់ចំណាស់តាខ្ញុំទៅហើយម្ដេចក៏នៅតែលួចលាក់ខិលខូចមករកស្រីក្មេងចៅប្រពន្ធចៅកូនចៅចៅភ្លេចផ្ទះសម្បែងទាំងយប់អាធ្រាត្រអីចឹងហើយគាត់មិនទៅវត្តរកសេរកទៀនដាក់ខ្លួនខ្លះទេអីខ្ញុំក៏ដើរចេញមកវិញដោយក្តីឈឺចាប់នឹកអាណិតនាងរកពាក្យអ្វីមកបរិយាយមិនបាននារីម្នាក់ដែលជាអ្នកធ្វើការជាមួយនាងបានប្រាប់ខ្ញុំពេលខ្លះពួកប្រុសទាំងនោះបានបំពានកេងចំណេញមកលើពួកយើងខ្លាំងណាស់ប៉ុន្តែដើម្បីលុយយកទៅឲ្យអ្នកផ្ទះដោះស្រាយបញ្ហាទើបពួកយើងសុខចិត្តទ្រាំឲ្យពួកប្រុសទាំងនោះលូកលាន់តាមចិត្តខ្ញុំបានរងចាំនាងរហូតដល់ម៉ោង7:01រំលងអធ្រាត្រពេលនាងចេញពីធ្វើការគ្រាន់តែនាងចេញមកភ្លាមខ្ញុំស្ទុះផ្លែតទៅជួបនាងដំបូងនាងព្យាយាមគេចពីខ្ញុំដែរតែពេលនោះខ្ញុំបានពោលពាក្យសូមទោសនាងចំពោះកាយវិការនិងពាក្យសម្ដីមិនសមរម្យដែលខ្ញុំបានធ្វើនិងនិយាយចំពោះនាងព្រមទាំងបកស្រាយអំពីមូលហេតុដែលខ្ញុំនិយាយពាក្យមិនសមរម្យទាំងនោះព្រោះដោយសារការប្រច័ណ្ឌតែប៉ុណ្ណោះនាងក៏យល់ព្រមស្ដាប់ហេតុផលនិងទទួលយកការសូមទោសរបស់ខ្ញុំត្រេកអរយ៉ាងខ្លាំងហើយខ្ញុំក៏សូមជូននាងទៅផ្ទះនិងចង់ដឹងអំពីរឿងហេតុដែលនាំឲ្យនាងទៅធ្វើការទីនោះនាងក៏យល់ព្រមនាងស្នាក់នៅក្នុងបន្ទប់ជួលតូចមួយដែលមិនមានផាសុកភាពទាល់តែសោះជាមួយនឹងឪពុករបស់នាងគឺពវេទសម្រាននៅលើកូនក្រែតូចមួយគាត់មានជំងឺមិនអាចចេញទៅប្រកបរបររកស៊ីអ្វីបានទេបានត្រឹមតែអាចហូបបាយឬបន្ទោបងដោយខ្លួនឯងតែប៉ុណ្ណោះរីឯអាហាររបស់គាត់គឺក្រវ៉ាន់បានចម្អិនគ្រប់ទុកឲ្យគាត់ពិសាមុនពេលនាងចេញទៅធ្វើការនៅ KTV 9ខិតនៅក្រោមរស្មីភ្លឺស្រអាប់នៃអំពូលពងមាន់ចាស់មួយដែលសំយងចុះពីលើពីតានចាស់នៅក្នុងបន្ទប់ជួលដ៏តូចរបស់នាងក្រវ៉ាន់បានរៀបរាប់ប្រាប់ខ្ញុំអំពីខ្សែជីវិតដ៏កំសត់របស់នាងតាមពិតទៅអូនក៏មិនចង់ទៅធ្វើការនៅទីនោះដែរតែដូចបងឃើញស្រាប់ហើយឪពុកអូនគាត់ឈឺមិនអាចទៅប្រកបរបររកស៊ីអ្វីបានទេថ្លៃថ្នាំពុកថ្លៃសាលាថ្លៃបន្ទប់ជួលថ្លៃអាហារប្រចាំថ្ងៃទោះជាចំណាយច្រើនយ៉ាងណាក៏ដោយអូនមិនបោះបង់ការសិក្សាទេព្រោះអូនមិនចង់លំបាកបែបនេះរហូតឡើយនិយាយមកដល់ត្រឹមនេះពវេទគាត់ចាប់ផ្ដើមក្អកឃូសក្រវ៉ាន់នាងស្ទុះផ្លែតទៅចាក់ទឹកជូនពុកនាងពិសារួចទើបនាងមកនិទានរឿងរ៉ាវជីវិតរបស់នាងប្រាប់ខ្ញុំបន្តទៀតនាងហើយនឹងខ្ញុំអង្គុយលើកន្ទេលភុយកំពុកមួយដែលនៅមិនឃ្លាតគ្នាប៉ុន្មានពីក្រែដែលពវេទសម្រាននាងបានបន្តទៀតពុកមានជំងឺរលាកសួតធ្ងន់ធ្ងរគាត់ចាប់ឈឺធ្ងន់ចាប់ពីពេលដែលអូនជាប់បាក់ឌុបមកម្លេះកាលនោះគាត់ធ្វើការសំណងប្រាក់ដែលពុករកបានពុកទុកសម្រាប់តែផ្គត់ផ្គង់លើថ្លៃអាហារថ្លៃផ្ទះជួលនិងការចំណាយក្នុងការសិក្សារបស់ខ្ញុំតែប៉ុណ្ណោះពុកគាត់ចង់ឲ្យអូនរៀនសូត្របានខ្ពង់ខ្ពស់មិនចង់ឲ្យអូនពិបាកដូចគាត់ដូចនេះហើយទើបគាត់ខិតខំរកប្រាក់តតែឈឺខ្លួនឯង
ដោយការចំណាយលើការសិក្សារបស់អូនខ្ពស់ពេកពេលពុកឃ្លានគាត់មិនហ៊ានទិញអ្វីពីសាសម្រន់ទេគាត់ទិញតែបារីជក់ឲ្យតែពេលគាត់ឃ្លានគាត់ជក់បារីជក់ហើយជក់ទៀតរហូតដល់រលាកសួតតែម្ដងរៀបរាប់ដល់ត្រឹមនេះទឹកភ្នែកមួយដំណក់របស់នាងក៏រមៀលស្រក់ចុះចេញពីនេត្រាដ៏ស្រទន់របស់នាងហើយជ្រុះធ្លាក់ទៅបែកខ្ចាយលើព្រុយកន្ទេលដ៏ជរាដែលខ្ញុំនិងនាងកំពុងអង្គុយពីលើខ្ញុំក៏បន្តសួរនាងចុះម្ដាយអូនគាត់ទៅណានាងយកដៃវិសទឹកភ្នែកចេញពីថ្ពាល់របស់នាងដែលនៅមិនទាន់លុបលាងម្សៅអស់នៅឡើយហើយវិចារតទៅទៀតម្ដាយអូនគាត់បានស្លាប់តាំងពីអូនរៀនថ្នាក់ទី11មកម្លេះដោយសារជំងឺគ្រុនពោះវៀនសួរថាហេតុអ្វីគ្រាន់តែគ្រុនពោះវៀនសោះអាចបណ្ដាលឲ្យស្លាប់កាលនោះម៉ែគាត់លាប់ឈឺពោះទាំងកណ្ដាលយប់ព្រោះគាត់ពុំបានធ្វើតាមវេជ្ជបញ្ជាពេទ្យបានដិតដល់ទេពុកបាននាំគាត់ទៅមន្ទីរពេទ្យដើម្បីឲ្យគ្រូពេទ្យជួយសង្គ្រោះប៉ុន្តែស្រាប់តែគ្រូពេទ្យនិយាយថាចាំព្រឹកទៅព្រោះយប់ហើយប៉ុន្តែម្ដាយអូនគាត់ឈឺពោះខ្លាំងណាស់ពុកបានសុំឲ្យពេទ្យជួយពិនិត្យនិងដាក់ថ្នាំឲ្យម៉ែផងគ្រូពេទ្យនោះបែរជានិយាយថាឥឡូវឲ្យលុយ40,000រៀលមកគាត់នឹងជួយពិនិត្យព្រមទាំងឲ្យម៉ែបានសម្រាកនៅមន្ទីរពេទ្យនោះផងបងដឹងស្រាប់ហើយគ្រួសារអូនក្រណាស់យើងមានលុយឯណាច្រើនយ៉ាងនេះម្ល៉េះហើយទោះបីជាពុកខំសំពាកអង្វរយ៉ាងណាក៏គ្រូពេទ្យនោះមិនព្រមជួយព្យាបាលឲ្យម៉ែដែរពុកក៏បង្ខំចិត្តជូនម៉ែត្រឡប់មកផ្ទះវិញប៉ុន្តែមកដល់ពាក់កណ្ដាលផ្លូវម៉ែខ្ញុំក៏បានស្លាប់ទៅខ្ញុំអង្គុយស្ដាប់នាងរៀបរាប់ទាំងខ្លោចចិត្តអាណិតនាងជាពូនពេកជាពិសេសគឺអាណិតដល់ម្ដាយរបស់នាងដែលបានស្លាប់យ៉ាងអាណោចអាថមព្រោះតែគ្រូពេទ្យមួយចំនួនតូចដែលក្នុងខួរក្បាលមានតែលុយប៉ុន្តែគ្មានមន្តសការនិងក្រមសីលធម៌ជាគ្រូពេទ្យតតែសោះនាងចេះតែបន្តនិយាយរៀបរាប់ពីរឿងរ៉ាវកំសត់របស់នាងជាហូរហែឯខ្ញុំក៏ចេះតែអង្គុយស្ដាប់នាងរៀបរាប់រហូតដល់ចិត្តភ្លឺទើបខ្ញុំលានាងត្រឡប់មកផ្ទះវិញដែលនៅមិនឆ្ងាយប៉ុន្មានពីកន្លែងដែលនាងស្នាក់នៅខ្ញុំត្រឡប់មកដល់ផ្ទះទាំងអាការៈល្វើយព្រោះមិនបានគេងពេញមួយយប់ហើយព្រមទាំងពំនាំនៅភាពអាណិតអាសូរដល់រូបនាងយ៉ាងក្រៃលែងចាប់តាំងពីពេលនោះមកខ្ញុំរឹតតែស្រឡាញ់នាងខ្លាំងឡើងទ្វេមួយជា10ព្រោះតែខ្ញុំចង់ជួយនាងឲ្យរួចផុតពីភាពកំសត់នេះមាននិស្ស័យបានស្គាល់នាងគ្មានទេពាក្យថាស្ដាយក្រោយសម្រាប់ខ្ញុំបានសម្រេចចិត្តថាខ្ញុំនឹងទៅជម្រាបលោកតាខ្ញុំឲ្យគាត់បានដឹងអំពីរឿងនេះហើយខ្ញុំនឹងសុំឲ្យគាត់ចូលស្ដីដណ្ដឹងនាងឲ្យខ្ញុំផងព្រោះខ្ញុំក៏មិនចង់ឃើញនាងនិងមិនចង់ឲ្យនាងទៅធ្វើការនៅ KTV ទៀតទេប៉ុន្តែនៅពេលដែលខ្ញុំទៅជម្រាបប្រាប់គាត់អំពីរឿងនេះលោកតាខ្ញុំស្រាប់តែខឹងសម្បាយ៉ាងខ្លាំងហើយគាត់មានប្រសាសន៍ធ្ងន់ដាក់ខ្ញុំស្អីឯងចង់ឲ្យអញទៅដណ្ដឹងស្រីខារ៉ាអូខេឲ្យឯងតាឯងកំពុងតែចង់បញ្ឈឺតាឲ្យស្លាប់ហើយមែនទេអារ៉ូស្ងាត់មួយស្របក់គាត់បន្តមានប្រសាសន៍មករកខ្ញុំទៀតថាណែអាចៅយើងជាមនុស្សថ្លៃថ្នូរមានពូជមានអំបូរមិនគួរទៅភ្ជាប់សាច់ភ្ជាប់ឈាមអីជាមួយនារីបែបហ្នឹងទេនាំតែឲ្យញាតិគេមើងងាយទេណាចៅការពិតទៅរឿងនេះខ្ញុំបានជម្រាបនិងបកស្រាយជូនឪពុកម្ដាយខ្ញុំបានជ្រាបអស់ហើយដែរឯពួកគាត់ក៏មិនបានប្រកាន់ប្រកែកអ្វីនោះដែរប៉ុន្តែសិទ្ធិសម្រេចធំគឺនៅនឹងលោកតារបស់ខ្ញុំឯនេះទៅវិញទេព្រោះដោយហេតុថាឪពុកម្ដាយខ្ញុំគាត់ធ្វើការនៅខេត្តឆ្ងាយដាច់ស្រយាលមិនសូវមានសាលារៀនពួកគាត់ក៏បញ្ជូនខ្ញុំឲ្យមកស្នាក់នៅភ្នំពេញជាមួយលោកតាខ្ញុំដើម្បីងាយស្រួលសិក្សារៀនសូត្រដូចនេះលោកតាគឺជាអាណាព្យាបាលដែលបានមើលថែអប់រំទូនមានព្រានប្រដៅនិងទំនុកបម្រុងឲ្យខ្ញុំបានរៀនសូត្រតាំងពីខ្ញុំនៅតូចមកម្លេះខ្ញុំបានខិតទៅជិតគាត់លុតជង្គង់ក្បែរគាត់រួចនិយាយបកស្រាយប្រាប់គាត់ដោយសម្ដីសុភាពលោកតាយកខុសហើយក្រវ៉ាន់នាងមិនមែនជានារីប្រភេទដូចដែលលោកតាគិតនោះទេត្បិតតែនាងធ្វើការទីនោះមែនតែនាងមានចរិតជាអ្នករៀនសូត្រនាងជានារីថ្លៃថ្នូរនាងជាក្រវ៉ាន់ដែលមិនដុសទាបផ្ទាល់ដីដូចក្រវ៉ាន់ផ្សេងទៀតឡើយនាងមានឧត្តមគំនិតល្អណាស់ការដែលនាងទៅធ្វើការនៅទីនោះព្រ
ព្រោះឪពុកនាងឈឺមានតែនាងនេះហើយដែលបំពេញកិច្ចជាកូនកតញ្ញូទៅរកប្រាក់ដើម្បីព្យាបាលឪពុកនាងនិងទុកចំណាយលើការសិក្សាម្យ៉ាងទៀតការងារជានារីក្លឹបរាត្រីនេះមិនមែនជាការងារថោកទាបដូចដែលមនុស្សភាគច្រើនគិតនោះទេឲ្យតែនាងប្រកាន់ខ្ជាប់នៅប្រពៃណីខ្មែររក្សាឲ្យបាននូវសេចក្តីថ្លៃថ្នូរការងារនេះវាគ្រាន់បើជាងការងារមួយចំនួនទៀតដែលជារបរទុច្ចរិតដែលសង្គមស្អប់ខ្ពើមនោះដែរក្រោយស្ដាប់ខ្ញុំបកស្រាយលោកតាខ្ញុំរៀងអន់ខឹងហើយគាត់ប្រាប់ខ្ញុំថាឲ្យនាំគាត់ទៅជួបនាងនិងឪពុករបស់នាងពេលគាត់ជួបនាងគាត់ពេញចិត្តនឹងនាងខ្លាំងណាស់ដោយគាត់ឃើញនាងជានារីសុភាពរាបសារស្លូតបូតស្មោះត្រង់ដូចដែលខ្ញុំបានជម្រាបប្រាប់គាត់ហើយគាត់ក៏សម្រេចដណ្ដឹងនាងឲ្យខ្ញុំគាត់បានប្រាប់ទៀតថាគាត់នឹងចេញប្រាក់ដើម្បីជួយព្យាបាលឪពុកនាងហើយទំនប់បម្រុងការសិក្សារបស់នាងបន្តទៀតហើយគាត់បានប្រាប់ឈប់ឲ្យនាងទៅធ្វើការនៅ KTV ទៀតទៅពិតមែនហើយឥឡូវនេះខ្ញុំនិងក្រវ៉ាន់បានប្រឡងជាប់បរិញ្ញាបត្រហើយឪពុករបស់នាងក៏បានជាពីជំងឺហើយដែរពួកយើងនឹងរៀបការក្នុងពេលឆាប់ៗនេះពេលពួកយើងបានការងារធ្វើគឺជាពេលដែលពួកយើងត្រូវសងគុណអ្នកមានគុណរបស់ពួកយើងវិញហើយចប់រឿងផ្កាក្រវ៉ាន់បានមកដល់ទីបញ្ចប់ហើយក៏សូមអរគុណទឹកចិត្តប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានស្ដាប់រឿងប្រឡោមលោករបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយក៏សូមទឹកចិត្តមិត្តអ្នកស្ដាប់ទាំងអស់គ្នាផងដែរសូមជួយចុច Subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីនឹងទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលក្រោយសូមអរគុណសូមជម្រាបលា